ួថ្ងៃនេះញ៉ាំជូរញ៉ាំហើយជើមញ៉ាំអូខេនេះជា baby ខ្ញុំគាត់ថ្ងៃនេះចូលរួមញ៉ាំជូរមួយខ្ញុំដែរកូនចិត្តញ៉ាំនេះទេមកចាហៅនេះទូឯងក្នុង ABC អាយ៉ាដាក់យកញ៉ាំតែម្ដងគាត់ញ៉ាំទៅThank you.
Ha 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 ha!